ហើយជាបងប្អូនបានដឹងហើយអំពីនិយមន័យទេសចរមានការឲ្យនិយមន័យជាច្រើនអំពីឯកសារផ្សេងៗអញ្ចឹងមុននឹងចូលទៅដល់ការបកស្រាយពីនិយមន័យទេសចរពិតប្រាកដខ្ញុំសូមពន្យល់ត្រួសត្រាស់នៃការវិវត្តរបស់និយមន័យមួយនេះពាក្យថាទេសចរ ទេសចរត្រូវបានគេកំណត់ផ្សេងៗគ្នាជាច្រើនហើយធ្វើឡើងតាមរយៈចរិតលក្ខណៈសេដ្ឋកិច្ចរបស់វាដូចខាងក្រោមទេសចរគឺជាលទ្ធផលនៃការធ្វើចលនារបស់មនុស្សទៅតាមខ្សែទស្សនកិច្ចផ្សេងៗទេសចរគឺជាការធ្វើដំណើរទៅចំណុចដែលជាគោលដៅនិងស្នាក់នៅក្នុងតំបន់នោះទេសចរគឺជាការធ្វើដំណើរកំសាន្តមួយរយៈរបស់អ្នកដំណើរហើយវាត្រឡប់ទៅកន្លែងរបស់ គេវិញការធ្វើដំណើរចាក់ចេញពីមួយរយៈពីប្រទេសឬតំបន់ដែលអ្នកទេសចរនៅជាប្រចាំទេសចរគឺជាការធ្វើដំណើរដែលមិនត្រូវបានរាប់បញ្ចូលនៅសកម្មភាពការងារមួយចំនួនដែលអាចនាំមកនៅប្រាក់ចំណេញអញ្ចឹងតាមរយៈនិយមន័យដែលខ្ញុំឲ្យខាងលើវាជានិយមន័យទូទៅរបស់ទេសចរដែលយើងអាចផ្ដល់និយមន័យបានច្រើនប្រភេទ យ៉ាងណាមិញខ្ញុំសូមលើកនិយមន័យពាក់ព័ន្ធទៅនឹងនិយមន័យរបស់វិស័យទេសចរនៅក្នុងប្រទេសកម្ពុជារបស់យើង ទេសចរនៅក្នុងប្រជានិកកម្ពុជាបានឲ្យសេចក្តីនៃនិយមន័យទូទៅថាវាសំដៅទៅដល់សកម្មភាពទាំងឡាយណារបស់បុគ្គលដែលធ្វើដំណើរទៅនិងស្នាក់នៅកន្លែងផ្សេងក្រៅពីបរិយាកាសប្រក្រតីរបស់ពួកគេសម្រាប់រយៈពេលដែលកំណត់ជាក់លាក់មួយដែលមិនតិចជាង1យប់1ថ្ងៃនិងមិនលើសពី1ឆ្នាំក្នុងគោលបំណងទេសចរ នេះគឺជានិយមន័យទេសចររបស់ប្រជានិកកម្ពុជាយើងដែលគេបានឲ្យនិយមយ៉ាងខ្លីហើយងាយស្រួលយល់